Bismillahirrahmanirrahim. Alhamdulillahi rabbil alamin. Wassalatu wassalamu ala ashrafil anbiya wal mursalin. Nabiyyina Muhammadin wa ala alihi wa ashabihi wa man tabi'ahum bi ihsanin ila yaumiddin. Amma ba'. Assalamualaikum warahmatullahi ta'ala wabarakatuh. បងប្អូនមូស្លីមទាំងអស់ជាទីស្រឡាញ់នៅមេរៀនកន្លងមកនេះយើងបានរំលឹកគ្នាហើយអំពីហាឌីសទី1និងហាឌីសទី2ដែលនប៊ីសុលឡាមលោកបានរំលឹកប្រាប់អំពីរបៀបរបបនៃការតម្រង់ជួរមុននឹងចាប់ផ្ដើមសម្បះយ៉ាងហើយវាជាការជំរុញឲ្យយកចិត្តទុកដាក់ចំពោះបញ្ហានេះជានៅក្នុងមេរៀនថ្ងៃនេះខ្ញុំសូមលើកយកហាឌីសទី3នៅក្នុងជំពូកនេះដដែលស្ដីអំពីការតម្រង់ជួរនេះ ຈັ່ງຫັ້ນນີ້ຄືນໍາມາໂດຍອານັດອິບນຸມາລິກຣະດິຍາລະຫ້ວອັນຫູຈັ່ງອານັດອິບນຸມາລິກຣະດິຍາລະຫ້ວອັນຫູກໍບານນິໄຍຖ້າອັນນະຍັດດະຕະຮູມຸໄລກະດະອັດຣະຊູລຸລລາຫິສໍລະລາຫ໌ໄລສະລາມລິຕາອາມິນສານະອັດສະລະຮູຖ້າຍີ້ຂອງກອດຄືຍີ້ຂອງອານັດຊື່ມຸໄລກະໃນថ្ងៃມື້ກອດບານອັນເຈີນຣະຊູລຸລລາຫິສໍລະລາຫ໌ໄລສະລາມໄດ້ໄປຕຕູລຕຽນອາຫານ ដែលគាត់បានរៀបចំទុកសម្រាប់រ៉ាស៊ូលុលឡោះសល្លល្លោះអាឡៃហិវសល្លាមហើយនប៊ីលោកក៏បានឆ្លើយតបចំពោះការអញ្ជើញរបស់មូលៃកាហើយលោកក៏ទទួលទានអាហារនោះទៅស៊ុមម៉ាកាឡាបន្តមករ៉ាស៊ូលុលឡោះសល្លល្លោះបានមានប្រសាសន៍ថាគូមូហ្វាលីអូសលលីយ៉ាឡាគុំមានន័យថាចូលពួកអ្នកទាំងអស់គ្នាក្រោកឈរឡើង ព្រះខ្ញុំចង់សម្បះយ៉ាងដើម្បីពួកអ្នកទាំងអស់គ្នានេះគឺជាទឹកចិត្តរបស់រ៉ាស៊ូលុលឡោះសល្លល្លោះអាឡៃហិវសល្លាមពីព្រោះយើងដឹងហើយថាកន្លែងណាដែលរ៉ាស៊ូលសល្លាមបានសម្បះយ៉ាងគឺកន្លែងនោះមានបរិក័តអញ្ចឹងលោកបានរៀបចំកន្លែងដើម្បីសម្បះយ៉ាងចំពោះម្ចាស់ចំណីអាហារដែលបានអញ្ជើញគាត់សម្រាប់ទទួលទានអាហារនៅថ្ងៃនេះ Qala Anas bin Anas radhiyallahu anhu ban nijay tha Fa kumtu ila hasirin lana Khyom ko ngeup krauk laeng dae te kan kanteel kư kamral kanteel robos kot robos jey bos kot dae kral samrab deik samrab samran noh Qadis wadda min quli ma lubitha Chang vi rieng laeng khmau bantik dae sa ka prau prah yu فَنَضَحْتُهُ بِمَاءٍ ហើយខ្ញុំក៏យកទឹកលាងសម្អាតវាបន្តិចទៅ فَقَامَ عَلَيْهِ رَسُولُ اللَّهِ صَلَّى اللَّهُ عَلَيْهِ وَسَلَّمَ បន្ទាប់មករ៉ាស៊ូលុលឡោះសល្លល្លោះអាឡៃហិវ៉ាសាឡាំក៏លោកបានដើរសម្ដៅទៅទីនោះហើយក៏ចាប់ផ្ដើមសម្បះយ៉ាង فَصَفَّفْتُ أَنَا وَالْيَتِيمُ وَرَاءَهُ وَالْعَجُوزُ مِنْ وَرَائِنَا ຈັ່ງອານັດກໍບານບັນຕໍ່ຕິດຖ້າເປນຸຂ້ອຍຮູ້ຂ້ອຍມະເນະໃຫ້ມີຄໄມງກົມປຽມະເນະໃນຂ້າງກ້ອຍຣາຊູລຸລລອຫິສສະລາມມີນິທາຮູບກອດໃຫ້ນັ້ນຄໄມງກົມປຽມະເນະນັ້ນຄືຊໍຊັບຂ້າງກ້ອຍຣາຊູລຸລລອຫິສສະລາມວະລອາຢູຊຸມິນວະຣອອິນາໃຫ້ຍີຈໍານະມີນິທາຍີຂອງກອດມູໄລກະນັ້ນຄືຊໍຂ້າງກ້ອຍຜູ້ກອດຕໍ່ຕິດ فَصَلَّى لَنَا رَكْعَتَيْنِ ثُمَّ انْصَرَفَ صَلَّى اللَّهُ عَلَيْهِ وَسَلَّمَ លោកក៏ចាប់ផ្ដើមមានន័យថារ៉ាស៊ូលុលឡោះសល្លល្លោះអាឡៃហិវ៉ាសាឡាំលោកក៏ចាប់ផ្ដើមសម្បយ៉ាងពីរកាត់គឺសម្បយ៉ាងសុណាត់បន្ទាប់មកលោកក៏បានបញ្ចប់សម្បយ៉ាងហើយលោកក៏ចេញទៅអញ្ចឹងហាឌីសនេះគឺរៀបការដោយអ៊ីម៉ាំប៊ូខារីហើយក៏មានបញ្ជាក់នៅក្នុងគីតាបអ៊ីម៉ាំមូស្លីមផងដែរនៅក្នុងហាឌីសនេះបង្ហាញប្រាប់យើងច្រើនចំណុច អំពីអ្វីដែលអានេសបានសម្បាយ៉ាងសុណាត់ជាមួយនឹងរ៉ាស៊ូលុលឡោះសល្លល្លោះអញ្ចឹងមានន័យថាកាលណាមានអ៊ីម៉ាំហើយមានម៉ាក់មុំហើយម៉ាក់មុំនោះមានបរិភោគស្ត្រីផងគឺរៀបជួររបៀបនេះឯងអញ្ចឹងកាលណាមានអ៊ីម៉ាំហើយម៉ាក់មុំបរិភោគពីរនាក់គឺម៉ាក់មុំទាំងពីរត្រូវឈរខាងក្រោយអ៊ីម៉ាំ ហើយបើសិនជាមានស្ត្រីទោះបីចំណាស់ណាក៏ដោយក៏ត្រូវតែឈរខាងក្រោយសិស្សរបស់បុរសមានន័យថាសិស្សរបស់ស្ត្រីជួររបស់ស្ត្រីត្រូវតែឈរខាងក្រោយជួររបស់បុរសចេះនេះគឺជាអ្វីដែល
ជាការលំនាំអនុវត្តហើយអានេសដែលជាសាហាបរបស់នប៊ីគឺអនុវត្តផ្ទាល់ជាមួយនឹងរ៉ាស៊ូលុល្លោះសល្លល្លាហ៊ីវ៉ាសាឡាំបើក្នុងករណីអ៊ីម៉ាំបរោះម្នាក់ហើយមានម៉ាក់ម៉ុំតែម្នាក់ទេបរោះហើយម្នាក់ទេស្ត្រីត្រូវឈររបៀបណាអញ្ចឹងអ៊ីម៉ាំបន្តមកស្មើម៉ាក់ម៉ុំបរោះទៅឈរស្មើជាមួយនឹងអ៊ីម៉ាំហើយស្ត្រីទៅឈរខាងក្រោយជាបង្អស់នេះក្នុងករណីដែលមាន ម៉ាក់ម៉ុំ បរោះតែម្នាក់ហើយអ៊ីម៉ាំជាបរោះបើក្នុងករណីអ៊ីម៉ាំជាបរោះហើយម៉ាក់ម៉ុំជាស្ត្រីសុទ្ធគឺម៉ាក់ម៉ុំត្រូវតែឈរខាងក្រោយអ៊ីម៉ាំមិនអាចសោះរបស់ម៉ាក់ម៉ុំឬក៏ជួលរបស់ម៉ាក់ម៉ុំនេះជាស្ត្រីនេះស្មើជាមួយអ៊ីម៉ាំទេអញ្ចឹងនេះគឺជារបៀបរៀបរយនៃការសម្រេចយ៉ាងដែលមានបរោះស្ត្រីហើយជាសម្រេចយ៉ាងបរិយ្យមអះជាមួយសម្រេចយ៉ាងអះសម្រាប់រីវ៉ាយ៉ាត់នៅក្នុងមូស្លីម តែម្នាក់ឯងបានលើកឡើងថាអានរ៉ាស៊ូលុល្លោះសល្លល្លោះអាឡៃហិវសល្លាមសល់លាប៊ីហ៊ីវ៉ាប៊ីអ៊ុមមីហ៊ីហ្វអកមនីអានយ៉ាមីនីហ៊ីវ៉អកមលមរអតាខលហ្វណាអញ្ចឹងរ៉ាស៊ូលុល្លោះសល្លល្លោះថ្ងៃមួយលោកបានរីវ៉ាយ៉ាត់នៅក្នុងអ៊ីម៉ាំមូស្លីមថាបានសម្បាយ៉ាងធ្វើអ៊ីម៉ាំរបស់អានេសហើយជាមួយនឹងវ៉ាប៊ីអ៊ុមមីហ៊ីហើយនឹងម្ដាយរបស់អានេសហើយហ្វអកមនីអានយ៉ាមីនីហ៊ី រ៉ាស៊ូលុល្លោះសល្លល្លាហុអាឡៃហិវ៉ាសល្លាមក៏បានទាញអានេសមកឲ្យមកឈរខាងស្ដាំលោកហើយបានបញ្ឈរស្ត្រីមានស្ត្រីគឺទៅឲ្យទៅឈរខាងក្រោយពួកយើងមានគេក្រោយរ៉ាស៊ូលុល្លោះសល្លល្លាហុហើយនឹងក្រោយអានេសអញ្ចឹងនេះគឺដូចបែបរៀបរាប់ខាងដើមថាវាជារបៀបរបបនៃការរៀបជួររៀបជួរសម្បាយ៉ាងប្រសិនបើម៉ាក់ម៉ុំមានបរោះស្ត្រីហើយអ៊ីម៉ាំនិងម៉ាក់ម៉ុំនឹងមានអ៊ីម៉ាំបរោះហើយមានម៉ាក់ម៉ុំប
នៅតាមផ្ទះរបស់យើងដែលមានគ្រួសារមានកូនមានចៅរបស់យើងអញ្ចឹងនេះហើយគឺជារបៀបរបបដែរដោយដែលយើងបានឃើញនៅក្នុងការអនុវត្តរបស់នប៊ីជាមួយនឹងសាវត្តរបស់លោកដែលមានបរិសុទ្ធនិស្ត្រីយើងត្រូវចាំថាសិស្សទី1គឺជាសិស្សដែលល្អជាងគេបំផុតសិស្សជួសម្បាយ៉ាងសិស្សទី1ជាសិស្សដែលល្អជាងគេបំផុតអញ្ចឹងអ្នកដែលទៅសម្បាយ៉ាងបរិយាមអះជាការដែលប្រសើរបំផុតបើសិស្សទី1អត់ទាន់ពេញទេគឺយើងត្រូវអង្គុយទៅសិស្សទី1ហើយក្នុងសិស្សទី1នេះវាមានឆ្វេងមានស្ដាំអញ្ចឹងវាមានផ្នែកខាងស្ដាំអ៊ីម៉ាំនេះល្អជាងផ្នែកខាងឆ្វេងតាមផុសតាងដែលបញ្ជាក់ប្រាប់ជាយើងឃើញថាហាឌីសដែលនាំមកដោយអាប៊ូហ៊ូរ៉ៃរ៉ាហ៍រ៉ាឌីយ៉ាឡឡោះអានហ៊ូដែលអ្នកនិពន្ធបានលើកឡើងនៅក្នុងជំពូកនេះអំពីបញ្ហាសិស្សទី1ដែលល្អគឺយោងតាមប្រសាសន៍របស់នប៊ីយើងមូហាម៉ាត់សាឡាមដែលលោកបានមានប្រសាសន៍ថាឡៅយ៉ាអ្លាមុនណាស៊ូម៉ាហ្វិននីដាអ៊ីវ៉ាស់សហ្វិលអូវលធុមម៉ាឡាំយ៉ាជីឌូអ៊ីឡាអាយស្តាហ៊ីមូអាឡៃហ៊ីឡាស្តាហមូជាហាឌីសនេះគឺមានបញ្ជាក់នៅក្នុងគីតាបប៊ូខារីហើយនឹងគីតាបមូស្លីមផងដែរជាហាឌីសសហីមានន័យថាប្រសិនបើមនុស្សវាបានដឹងថាផលប្រយោជន៍ដែលមាននៅក្នុងអាហ្សានហើយនឹងផលប្រយោជន៍នៅក្នុងសាហ្វទី1នេះហើយបើវាអត់មានកន្លែងឈរទេតែសាហ្វទី1មានន័យថាសាហ្វទី1ពេញហើយនោះវាអត់មានកន្លែងចូលទេលើកលែងតែបើបោះឆ្នោតបានមានកន្លែងសម្រាប់ចូលច្បាស់ជាមនុស្សនឹងគឺនាំគ្នាបោះឆ្នោតដើម្បីដណ្ដើមយកសាហ្វទី1ហើយអញ្ចឹងយោងតាមប្រសាសន៍របស់នប៊ីយើងមូហាម៉ាត់សាឡាមនេះគឺបង្ហាញប្រាប់ថាសិស្សទី1ជាសិស្សដែលល្អជាងគេក្នុងការសម្បាយ៉ាងអញ្ចឹងយើងសង្កេតឃើញថាសិស្សទី1ដែលល្អនេះគឺសំដៅទៅលើថាសម្រាប់សិស្សបរោះដែលគាត់ត្រូវតែសិស្សទី1ដែលល្អជាងគេប្រសិនបើមានបរោះស្ត្រីគឺស្ត្រីមិនអាចទៅសិស្សទី1បានទេគឺស្ត្រីត្រូវតែជាអ្នកសិស្សក្រោយគេបំផុតសម្រាប់ម៉ាក់ម៉ុំដែលមានបរោះនិងស្ត្រីដោយយោងទៅតាមហាឌីសមួយទៀតដែលនាំមកដោយអប៊ូហ៊ូរ៉ៃរ៉ាដែលអ្នកនិពន្ធបានយកមកបញ្ចូលនៅក្នុងជំពូកនេះគឺប្រសាសន៍របស់នប៊ីយើងសាឡាមថាខៃរុស៊ូហ្វូហ្វិររីយ៉ាលីអាវ៉ាលូហាវ៉ាសរីហាអាខីរូហាវ៉ាខៃរុស៊ូហ្វូហ្វិននីសាអ៊ីអាខីរូហាវ៉ាសរីហាអាវ៉ាលូហាមានន័យថាជួររបស់បរិះដែលល្អជាងគេបំផុតគឺជួរទី1សិស្សទី1ហើយជួរដែលរបស់បរិះដែលអន់ជាងគេបំផុតនោះគឺជួរចុងក្រោយគេមានន័យថាអ្នកមកយឺតជាងគេអាហ្នឹងមិនប្រសើរដូចអ្នកទី1ទេព្រោះដោយសារលើកតម្កើងសិស្សទី1ដែលឡែកសិស្សរបស់ស្ត្រីដែលល្អជាងគេបំផុតគឺសិស្សក្រោយគេបំផុតហ
hơi sọc nó bỏ sợ trái đài mân lõ cứ sọc đài sọc tìm mùi đồng ai chẳng ní cứ bằng hành pháp thà bà sân bà miên bà rõ nâng sợ trái đài cho sâm bà giang bà rõ mạch cho mùi khi nè nốt cứ tìm tì ai dục chất tục đạo một phút cứ sọc sọc bỏ sợ trái trái tên nơi cao mạnh ai nơi môn bàn tì chân chùm lệnh mì hai chùm lệnh mùi đại dưỡng trái tế dục chất tục đạo chùm phục bà nhà ca đại dưỡng mọc sâm bà giang bà rõ mạch hơi dưỡng miên chùm nói cả lái đại lo chiến xâm lập đại mạo cầu phần ta với đại dương sinh kết khơi thả bom pol dương mười chục nuốt có tơ môn phần ta bay tới dương mình cho sọc tìm mùi tệ bay tới dương đào sọc kháng cầu rồi con đường quay trung nam mười để mình xịt khi bị xét thứ hai dùng ạt trên nước cứ chi tùng với ăn được bọn muối đại nó mà khát pol bon đại dương trong bàn một phần đúc chương trình ca mười lõa liệp tam xuân liệp tam xuân na robot là bị dương mạo sán hay tụi bạn phật bồn tiền nó cứ nẹt đại mạo muốn cứ treo tại cho bồng pin sập mồn sau một mồn bồn to máu cha bồng pin sập bồn to bồn to bồn to mà cày với miên độ biển được rồi hay nẹt đại sùng bài giang sùng nát có miên là nào mới đa cắt đây pro nẹt đại mạo cày cứ sùng bài giang bồn to nên kia viên ca đại nẹt mạo muốn hay cho hàng quê hàng cày là nẹt mạo cày cho tổ mút cứ đá cắt nẹt sùng bài giang anh ấy cứ mình phật xả tề đôi giày lướt láng hàng đam thà thân ông sọc tại mũi bàn tay phân hai khăn năng hàng sọc đam là oai chiến đào miên bệnh chuyện là không kịp tập ở bùn đờ bùn nâng ibnu mà giác bàn bằng hàng thà sọc phân hai hàng sọc đam cứ là oai chiến miên là phân hai hàng sọc đam là bỏ bỏ imam đào dương thà tam bờ sa rồi bỏ là bị mũi đại nam mật đức tiệt sa rồi diệt lao anh hả đại rasulullah sallam bài miên bờ sa thà inna allah wa malaikatahu yusalluna ala mayaminis sufufi มีในทางจิตกับปัตนะอัลลอฮ์นั่งมาไล่กัดบอกอัลลอฮ์สอนละวาดเอาเนี่ยได้ในภายในขังสนามในศักดิ์ช่างบางห้างอย่างปีภายในขังสนามคือประสาก็ปัตย์รูปเพียบในการดมร้องในการบ่มเป็นศักดิ์ดมองล้างอิหมามในกระดาษช่างเนี่ยได้เต้าบ่มเป็นศักดิ์ไหมบ่มเป็นปีขังสนามคือขังช่วยได้คือบ่มเป็นปีกระดาษเตยเนี่ยได้เต้าบรรทบปีอิหมามเตยช่วยจำคราวอิหมามបន្ទាប់មកអ្នកតើតើបន្ទាប់ទៀតគឺចូលហាន់ឆ្វេងស្ដាំឆ្វេងស្ដាំនឹងចេញមានន័យញេជំហៀងចេញជំហៀងរហូតដល់ពេញសឹកខាងផ្នែកហាន់ស្ដាំនិងពេញសឹកខាងឆ្វេងអានេះគឺជារូបភាពនៃការរៀបសឹកបំពេញសឹកនឹងឯងដូច្នេះដែរបំពេញសឹកទី1ហើយសឹកទី2គឺចាប់ផ្ដើមពីកដាលហើយឆ្វេងស្ដាំឆ្វេងស្ដាំជាមករហូតដល់ពេញដូចគ្នាគេនេះគឺជាទម្រង់នៃការរៀបដោយសារអ្វីដែលមានបញ្ជាក់ក្នុងហាឌីសរបស់នប៊ីហើយជាការបញ្យលបន្ថែមទៅលើអ្វីដែលមាននេះគឺតាមរយៈឧលមាអ៊ីស្លាមដែលបានរំលឹក5ហាឌីសទី4នៅក្នុងជំពូកនេះគឺនាំមកដោយអ៊ីប្នុអាបាសរ៉ាឌីយ៉ាឡោះអាន់ហ៊ូម៉ាគឺអាប់ឌុលឡាអ៊ីប្នុអាបាសកាលាជាអាប់ឌុលឡាអ៊ីប្នុអាបាសគាត់បាននិយាយថាបិទទូអ៊ីនដាខាឡាទីមៃមូណាខ្ញុំថ្ងៃមួយខ្ញុំបានសម្រាកមានខ្ញុំបានដេកស្នាក់នៅផ្ទះរបស់ម្ដាយមីងរបស់គាត់ឈ្មោះមៃមូណាហើយមៃមូណានេះជាប្រពន្ធរបស់នប៊ីយើងមូហាម៉ាឌុនសុលសឡាមហ្វកាមនប៊ីយូសលឡោះអាឡៃហ៊ីសឡាមយូសលីមីនអ៊ីឡៃហើយនប៊ីសុលសឡាមក៏លោកក្រោកឡើងទៅពេលយប់ដើម្បីសម្បយ៉ាងនៅពេលយប់មានសម្បយ៉ាងតែយុទ្ធហើយសម្បយ៉ាងសុណាត់ផ្សេងផ្សេងហ្វកុំទូអានយ៉ាសារីហីហើយខ្ញុំគឺសម្ដៅទៅលើថាអាប់ឌុលឡាប៊ីនអាបាសក៏បាននិយាយថាខ្ញុំក៏ក្រោកទៅសម្បយ៉ាងសុណាត់ជាមួយនប៊ីដែរប៉ុន្តែខ្ញុំបែកខ្ញុំឈោះខាងឆ្វេងឆ្វេងដៃរបស់លោកfa'akhadha bi ra'si lo ko tieng khnyom fa'aqamani an yaminihi ko ao khnyom chho ne khang sdam dai robos lok veng injeng mien nei tha prosen ba mien imam hai ning ma'mum mien ta pi neak muay imam muay ma'mum keu ma'mum trou ta chho phnai khang sdam hai smae chmuoy ning imam mien ulama khla tha ao thoy krai bontik tae ko mien bjeak ulama khla tha ao mien dalal na banghang tha thoy krai te keu smae kom ao ta luot ឡើងលើផុតអ៊ីម៉ាមអញ្ចឹងនេះគឺជាអ្វីដែលរបៀបនៃការតម្រង់សាប់ហើយដែលមានអ៊ីម៉ាមតែមួយអ៊ីម៉ាមហើយនឹងម៉ាក់មុំតែម្នាក់ឯងអញ្ចឹងហាឌីសនេះគឺមានបញ្ជាក់នៅក្នុងគីតាប៊ូខារីហើយនឹងគីតាបមូស្លីមដែលមានបញ្ជាក់យ៉ាងច្បាស់គឺជាហាឌីសដែលសហីត្រឹមត្រូវដែលជាទម្រង់នៃការអនុវត្តរបស់សាបតនប៊ីយើងមហាសាសឡានតាមរយៈអាប់ឌុលឡាអ៊ីបនអាបាសដែលគាត់បាននិយាយប្រាប់ហើយនប៊ីធ្វើឲ្យមើលតែម្ដងមាននប៊ីទាញអ្នកដែលឈរខាងឆ្វេងឲ្យមកខាងស្ដាំរហូតដល់អ៊ុលម៉ាមួយចំនួនបានលើកឡើងថាប្រសិនបើបុគ្គលម្នាក់គាត់តាំងចិត្តទៅឈរខាងឆ្វេងដើម្បីសម្បយ៉ាងតាមអ៊ីម៉ាមសម្បយ៉ាងមកគាត់អត់សោះទេ
ក៏ប៉ុន្តែប្រសិនបើគាត់ឈោះខាងស្ដាំហើយស្រាប់ពីមានម្នាក់ទៀតមកតាមក្រោយដើម្បីយកតោងអ៊ីម៉ាមដែរនោះគាត់ឈោះខាងឆ្វេងទៀតអញ្ចឹងយើងឃើញថានប៊ីសុលឡាមគឺលោកតំឡោកបានថ្ងៃមួយគឺលោកបានទាញសាបិតទាំងពីរនេះឲ្យថយក្រោយមានរុញថយក្រោយដើម្បីឲ្យមកឈោះខាងក្រោយគាត់អញ្ចឹងក្នុងករណីនេះអ៊ុលឡាម៉ាបានលើកឡើងផងដែរថាប្រសិនបើមួយឈោះខាងស្ដាំមួយឈោះខាងឆ្វេងក្នុងពេលដែលអ្នកខាងស្ដាំគ
ហើយបន្តមកទៀតគឺអានាសរ៉ាឌីយ៉ាឡោះអានហ៊ូបានជាថាហ្វាគុំអានាសរ៉ាឌីយ៉ាឡោះអានហ៊ូបាននិយាយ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 ថាហ្វាគុំអានាសរ៉ាឌីយ៉ាឡោះអានហ៊
ដូច្នេះនៅក្នុងជំពូកនេះតាមរយៈគីតាបអលីសាមសារហិលអ៊ុមដាល់អាហ្កាមនេះគឺមានអ៊ុលម៉ាលើកឡើងតែ 4 បន្ទាត់នៃការអនុវត្តទៅលើការធ្វើអ៊ីបាដាតមួយនេះដើម្បីឲ្យយើងបានសំស្របទៅតាមសុណនះរបស់នប៊ីយើងមូហាម្មឌុនសាឡាមយើងសូមពីអល់ឡោះស៊ុបហានជាម្ចាស់ឲ្យយើងទាំងអស់គ្នាឋិតនៅក្នុងចង្កោមអ្នកដែលប្រកាន់ខ្ជាប់ទៅតាមសុណនះរបស់នប៊ីយើងមូហាម្មឌុនសាឡាមហាដាវ៉ាសលឡោះនប៊ីយីណាមូហាម្មឌីវ៉ាអាឡាអាលីវ៉ាសហាបីជម៉ាអ៊ីនសាឡាមូអាឡៃគុមវ៉ារ៉ាហ្មាតុលឡោះតាអាឡាវ៉ាបារកាតុ